សង្ឃឹមទេវតាណាគីអណិតសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាអ្នកមន្តោរដ្ឋនយន្តៈវត្តមាននេះខ្ញុំព្រះករណាអមាធិបសូមនមស្ការនិមិត្តកំអោនកាយវិជាចិត្តទាំងឡាយទាំងណាទាំង3គឺទី1ព្រះពុទ្ធរតនៈ1និងព្រះធម្មរតនៈ1ព្រះសង្ឃរតន៍ហួយនៅសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាបន្ទាប់សូមនមស្ការក្រាបថ្វាយបង្គំចំពោះតំបងរិទ្ធសរោព្រមទាំងប្រគុណម្ចាស់នៅខាងមុខដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាធ្វើសេចក្តីរំអានចំពោះបងអាចារ្យអរព្រមទាំងយងយោបងបងអូនអូនដែលបានចូលរួមនៅក្នុងកម្មវិធីបញ្ជុំដូចជាហៅថាជុំបិណ្ឌនៅក្នុងតំបន់នេះកម្មវិធីបានរៀបចំបន្តបន្ទាប់មកដោយតបគណៈកម្មការទាំងអស់បងគណៈកម្មការអនុប្រធានប្រធានបានរៀបចំបន្តបន្ទាប់មកឥឡូវដល់កម្មវិធីសំដែងព័ត៌ទេសនាសំដែងព័ត៌ទេសនាហើយសំដែងព័ត៌ទេសនានេះដែលមានការអនុញ្ញាតអំពីលោកបងជាគណៈអធិបតីអនុញ្ញាតឲ្យអាត្មានឹងសួរលោកអនុញ្ញាតឲ្យអាត្មាសួរលោកសួរអីក៏សួរដល់ថ្ងៃនេះលោកប៉ុន្តែមិនដឹងថាបានប្រមាណនាទីប្រមាណម៉ោងទាំងហេតុរួមមានកម្មវិធីច្រើនអញ្ចឹងនៅក្នុងថ្ងៃនេះអាត្មានឹងតាមនាមខ្លួនឯងជាមហាថែហើយលោកបងជាអនុថែប៉ុន្តែមហាថែប្រសាទនេះជាអនុថែវិញម្ដងហើយសាតិជាអនុថែចាក្នុងថ្ងៃនេះខ្ញុំព្រះវិញ្ញាណនឹងសូមឲ្យលោកចាចូលរួមផ្ខតទៅក្នុងការវិការអញ្ញោអាសេយោជុំបណ្ឌិតមានឯងម្ដងទៀតបងទៀតអើយអស់តាំងតំរត់ពីនេះអីអ្នកចែកអីគេចែកកន្លែងស្អីមែនអមដាក់ខាត់អូកន្លែងដាក់ខាត់ហ្នឹងហើយទៅចូលក្នុងទឹកលោកគឺយកណត់អូខំទេអីស្មានដាក់ខាត់នៅនេះអូសោកអីទៅនឹងទូទៅបាច់ក្រួយហ្នឹងចង់ទៅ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 សុស្ដីសុស្ដី
ពងបងទី1នឹងគឺមានធ្វើឲ្យជាតំណាងរបស់យើងទៀត
បងដែលយើងបានធ្វើជារៀងរាល់ថ្ងៃដែលលោកបងបានសង្កេតខាងខាងតាក់ទៅមកពីចតនាដូចប្រទីនអានឹងយើងមកធ្វើបំងទី1គឺធ្វើចតនាដូចប្រទីនដើម្បីឲ្យទិសកសលតរបស់ទៅដល់អ្នកស្លាប់បាទគោលដៅទី2បាទយើងគឺយើងធ្វើការមកមកចុកជុំជុំគ្នាដើម្បីពិភាក្សាលើធ្វើបំងសល់ឬធ្វើសេចក្តីល្អឬធ្វើដល់មនុស្សធម៌ត្រីលើគ្នាដើម្បីជួយជំរុញក្រពុរភ័ក្រដែលអត់បាយអត់ចំណីអាការជាតាមនោះអានេះគោលដៅទី2តែបានដំបងបានមានរៀបចំតុមានតុទាន់ថាអស្ថាមានតុជួយជំរុញក្រផ្សេងផ្សេងនោះយើងមានគោលបំណងទី2ហ្នឹងឯងទី1ធ្វើសម្រាប់អ្នកស្លាប់ទី2ហ្នឹងឯងយើងធ្វើបាទគ្រូជួយគ្រូថានឹងមានការជួបជុំគ្នាតែតែសម្រាប់គ្នាស្វាគមន៍ទីគ្នាផងផងផងចិត្តជួយតែថាថារកតាប្រកបតែខ្ញុំគាត់ត្រូវតែថ្ងៃហ្នឹងអាចមកយល់តែប៉ុណ្្នឹងទេតែតែចង់សួរទៅប្រព័ន្ធមួយចំនួនមួយចំនួនទៀតមុននឹងបញ្ចប់ព្រោះយើងមានទេវនិយាយខ្លាំងចាំខ្ញុំកណាសូមសួរលោកអតតមពីបារាសរៈសូមទាំង12ណាចង់ឲ្យល្អលឿនយកតែណៃណាមួយទីសម្បត្តិណារបស់ស្ដាយទៅពូជូនដល់បងប្អូនតាមទាំងអង្គអង្គជាជោគពលកោបអស់សម្បត្តិដោយតបទៅសម្រាប់ជំនួយទៅតាមអង្គរបស់ខ្លួនតែតាមរឿងបណ្ដាជំនួយរបស់គេបានរួមគ្នាແລະນະຫນ້າດອນຕັ້ງໃສໂຕວ່າມີສົມສົມຮູ້ຮູ້ຮູ້ນັ້ນພໍພໍພໍສັ້ນຖ້າມີສົມສາໃນໃບໃດເດີ້ຍັງຕັ້ງໃສໃສວັດເພິ່ນຕັ້ງໃສບໍ່ວ່າປານນີ້ບໍ່ຕ້ອງຄັນພາໄດ້ໂຕນີ້ຈັ່ງມັນກໍລະສົມສາບາລານີ້ເປັນນາມກາເພຍຂອງດອນປານຈັ່ງໂຕຈັ່ງໂຕເຈີງអង្គតរព័ន្ធដើម្បីទៅមកបកការីយន្តពេទ្យជនទៅក្នុងសង្គមការពេទ្យការទៅហើយឲ្យស្ដាប់ព័ត៌មានព័ត៌មានបារានឹងប្រកាសព្រឹកយកបាទតបរបស់ក្រុមជួយបងប្អូនបានទេថាជាកាលាតសម្ព្រឹកអស់នឹងបើកទីសម្បត្តិរបស់ប្រព័ន្ធនៅថ្ងៃនេះព្រឹកយកមិនដល់កាលប្រែដំណើរពីដាក់ព័ត៌មានមកដាក់ព័ត៌មានពីបណ្ដាមកដល់បានត្រួតនោះមួយមួយពីជាតិប្រយោគអបារាជាខាងការទៀតរបស់តែប្រែប្រកបប្រែបង្កៀតបរោះយើងទៅក្នុងការតាមណារបៀបអបាយភូមិហើយគឺជាភូមិដែលអត់អត់ប្រវត្តិទេតាមកាយនេះមួយតាមកាយនេះកាលណាសម្បត្តិរោគសត្វឯកប្រវត្តិបាទតាមរោគទី2មានតែតែអតិវត្តទេបាទប្រែនឹង3អត់មានគំនិតអភិវឌ្ឍទេថាអបាយភូមិអបាយភូមិនឹងប្រែអភិភូមិដែលមានគំនិតដើម្បីចូលឲ្យប្រើចាប់ពីខែគូ8មិនតែជាគូនៅកន្លែងអត់ទេចាប់ពីមនុស្សឡើងបានទីអត់ថាអបាយភូមិទេជាភូមិដែលមានគំនិតដើម្បីអភិវឌ្ឍឧទាហរណ៍មានរកគូបងជាគូនៅក្នុងរកគូបងគូនេះតែនេះគឺអត់ទេទេគុំនឹងគុំអបាយគុំគុំតែគេបានប្រើ
គុណតែមានការផ្សាយប្រទេសទីទេចាំពីពលិទ្ធឡើងបានជាគុំតែមានផលិតផ្សាយប្រទេសគុំយុបរោះយូរផ្សាយកូនចៅបោយប្រែនឹងវាផលិតទាំងអើគុំតែផលិតតែនឹងជាទេដាក់បាយទីតាមបានមានការទទួលបានអត់ទេតែនេះហើយតែពូទាំង12កងនឹងជាបង្ការដើម្បីគុំឲ្យយើងទៅដល់បោះនឹងគឺគ្រាន់តែវាប្រែដែរព្រោះណាមានថាតែបាត់ដាក់ពូនឹងមុនបោះបាយប្រែទៅស្ដាប់ប្រលោកសុំបារាហ្នឹងបារានឹងជាគួរសង្គមសុខាជាគួរសង្គមសុខាអត់មានវិទ្យាសូមបោះអធិយាឲ្យទេមិនបានតែអត់បានធ្វើសង្គមសុខាព្រះជាពីដំណងកងនឹងគឺនិយាយពីជីវិតរបស់យើងកាលណាដល់និយាយពីជីវិតរបស់យើងនឹងយើងធ្វើតាមអានឹងទៅអត់លះបាយពុំទេអូខេចឹងជីវិតរបស់អបរាមានគ្រាមួយថាអិតហេតុតោតារាតោអនខតោចយោតរោអិតខាងឡាក់នេះបលិបត្តិទៅចឹងចឹងបានតែអាចបានតែប្រព្រឹត្តតែតែតែត្រៃត្រៃត្រាតែត្រត្រាពលរដ្ឋខ្លួននេះឲ្យអន្តរាយការបែកចម្លងតាមអន្តរាយពោជីវិតតោះលបែកនេះមិនបែកការតែគូមានទេសនាម្ដងទៅលបែកបើយកគឺចិត្តនេះប្រវត្តិគឺថាលបែកទេបើថាផឹកត្រាផឹកអាចដល់អត់ធំនឹងថាលបែកទេបើផឹកកែទីកែអត់មានលបែកទេប្រពន្ធនឹងដាក់បន្ទឹងជាយើងទីកាលណាបើធ្វើឲ្យលបែកខ្លាញ់យើងវិនិច្ឆ័យទៅលោកស្រីនិយាយដែរអមានតែមួយពីរបស់ឯងនោះអត់មានលើករស់ទេកំពោងកំពោងទៅមានលើករស់ដែរបងទៅអត់យល់ហើយថារបស់តែយើងតែបាទប៉ុន្តែតើទៅលបែកលបែកបាត់ទៅយកលើតែគេគេថាទៅបាទទៅជេណាទៅលបែកហើយចូលកែទៅមុនទៀតអត់ប្រមាណវាប្រាណទៅព្រះរូបពុទ្ធតែបងដែរចូលហើយបែរធន់នឹងចិត្តដែរក្នុងការជាព្រះបានមានពីនិមចាក់អបោមួយមានទៀតថាប្រពន្ធលោកតាអបែបីប្រការនឹងចម្រើនទេនៅបច្ចុប្បន្នរបស់ចម្រើនអាចជារូបពីបែរអន្តរជាតិទៅមួយឆាឆាថាចូលមួយទៀតប្រពន្ធលោកតែថាមានតែមានទ្រព្យពលធានហ្នឹងណាតែខ្លួនមិនបានជាចិត្តមានតាវិការតែចាក់ទូរៀននោមកទីប្រពន្ធលោកថាវិនិច្ឆ័យយ៉ាងម៉េចវិនិច្ឆ័យនៅស្រុកវិជាក៏អត់មានប្រាក់ទីកាយទុកបែរវាឲ្យលំបាកអានឹងជាវិនិច្ឆ័យបច្ចុប្បន្នត្រង់តើឆ្លាប់ទៅទៀតតើឡើយតើឡើយព្រឹងតើណាបានមិនទៀតទេហើយយ៉ាងទៀតអាត្មាទៅនឹងទៅចង់និយាយទៅធម៌វាសំខាន់ពេលប្រពន្ធលោកដាំទៀតបរោះតែមានវ័យចាស់លើពេកហើយតែមានតម្រេកដោយក្តីតណ្ហានាំយកស្រីក្មេងមកធ្វើភរិយាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យចាស់ហួសបើចាស់ត្រឹមអាត្មាអត់ទៅទេអត់ទៅទេបានត្រឹមតាមជាទេណាអត់ទៅទេចាស់ទៅហប់ទៅវិញមកមកមកហួសហើយនឹងវិនិច្ឆ័យនៅប្រពន្ធលោកតាមទៅវិនិច្ឆ័យបច្ចុប្បន្នហើយអាចធ្វើទៅកាត់ប្រែទៀតគឺបារាគឺជាពិភពជីវិតមួយសង្គមការពារមួយអង្គនិតតែប្រយោជន៍ទៅនឹងបានគឺស្ដាប់ឡើយឡើយថាតាមនឹងមានប្រយោជន៍ទេជាពលនៃប្រពន្ធនៃជីវិតសង្គមសុខតាសង្គមសុខណារហូតដល់ខាងទៀតមានទ្រព្យមួយគូទៀតអរគុណ
ទៅគេបង្កេះហើយថាគុំឆាត់មកគេចូលអាត្មាដឹងតែនោះចាំឲ្យឆប់តបព្រះអង្គមួយទៀតណាអញ្ចឹងស្ដាប់បានទេបងបងស្ដាប់បានអញ្ចឹងបឋមមកម៉ោងវាខ្លីពេលវាខ្លីអញ្ចឹងចង់មិញសួរអំពីបញ្ជុំឬក៏បញ្ជុំបាញ់បន្ទាប់មកបានសួរមួយចំនួនទៀតតាក់ទងអំពីបរាភវៈសោតមាន12កងណាអញ្ចឹងនៅក្នុងចំនួនទី3សួរលបងតាក់ទងអំពីការសមាធិនៅនិច្ចសិលអញ្ចឹងឲ្យលបងបកស្រាយនៅសិលនឹងមានន័យថាម៉េចហើយសិល5នឹងមានសិលនឹងមានន័យថាម៉េចនឹងចង់ឲ្យលបងលើកតាក់ទងអំពីសិល5នឹងបកស្រាយឲ្យបងបងនិងបងប្អូនទាំងអស់ស្ដាប់ក្រុមអរគុណសូមអរគុណសូមអនុមោទនាសូមមកសំដួលទៀតចុះណាជាប់សិលខ្លះលើកដៃលើកពោះទៀតណាជាប់សិលខ្លះចុះនេះដល់ទេសំដាច់ទេប្រោះទៀតណាជាប់សិលខ្លះឡាបាយបើគិត100អត់ថា10%ទេគឺខ្ញុំតែទៅប្រែហើយចាំសិលតែជាប់សិលបងអ្នកទាំងអស់គ្នាចិត្តទៅជាប់ទៅថ្ងៃអាទិត្យមុននិយាយម្ដងហើយបើអត់ជាប់ទៅមិនអាចដល់ព្រឹកទេអត់ទេហើយមិនអាចឈរជើងនៅទីនេះបានដែរព្រោះអាត្មាបញ្ជាក់ថាសិលមានន័យ3យ៉ាងទី1ព្រះប្រោះក្តីយើងទាំងអស់គ្នាចិត្តទៅប្រោះក្តីតើប៉ុន្តែវាអត់គ្រប់បានចិត្តថាសិល5មិនសម្លាប់មិនលួចមិនលួចប្រព័ន្ធគេលោកពៀននឹងជ័យពូថោចាក់ដល់ពូនកាច់មិនផឹកទឹកសវឹងនឹងផឹកដែរប៉ុន្តែផឹកតិចផឹកតិចមិនដាច់ប៉ុតទេបើដាច់ប៉ុតអត់ទេអត់ទៅបានទេបើទៅព្រីសតទេលន់បានស្គាល់ថាយើងទាំងអស់គ្នាសិតទៅជាប់ទៅសិតមានប្រងតែហើយប៉ុន្តែថ្ងៃណាមួយជ័យពីវត្តទៅជ័យពីកម្មវិធីបុណ្យទៅទៅចូលមកណាដាក់អស់តែម្ដងចាប់ដើមខុសប្រងតែហើយអានឹងដាច់តែលើបើដាច់អត់ទៅដាច់បាត់ដាក់តែម្ដងទៅវិញទៅត្រេសុំមិនអញ្ចឹងហាព្រោះយើងដាច់ស្ទើរហើយដាច់បាត់អត់ទៅដាច់បាត់បើដាច់បាត់លុបដាច់នៅដតីបាទសបមកវាអញ្ចឹងហើយសសវាគូទៅឲ្យគេនឹងគេចាប់ដាក់គូបាត់ទៅណាហោះប្រកដែរបើសបមកតិចតិចអត់ឲ្យទេលុបនឹងនឹងសិលព្រះប្រកដែរយើងទាំងអស់គ្នាតែជាប់សិលប៉ុន្តែទៅអត់ជាប់គ្រប់អត់ជាប់ 100% វាបានតា60% បើក្រោម 50% ព្រៃសរព្រៃសរគុកដតីដតីឬក៏គេចាប់ឲ្យបងលុយបងអីសិតតែជាប់ជាប់ប្រខុសគ្នានឹងបិទអត់ជាប់ 10% បានប្រពន្ធទៅថាបាន 100 ក៏ឲ្យទៅតែជាប់ខ្លះមកតែជាប់បានតែត្រឹម60លឿនមានប្រកដីហើយនឹងសិតប្រែថាប្រកដីធ្វើចូលជីវិតយើងនេះមានប្រកដីទៀតអើព្រោះយើងអត់បានទៅសម្លាប់បាត់បានទៅលួចលួចលួចរបស់ទីទេលួចតែត្រឹមស្វាយទៅមើលគាត់អាចប៉ិតទេវាមកជុំមកជុំហ្នឹងហើយមួយទៀតប្រែថាប្រជាតិសិលនេះប្រែថាប្រជាតិកាលណាបើយើងអត់សម្លាប់អត់លួចអត់ប្រព្រឹត្តលោកពពៀនអត់ទៅនិយាយគួនហោចាក់ដោតនរណាគ្មានកម្រណាគេមករស់រឿងណានឹងសិលប្រែប្រជាតិបងប្អូនត្រូវយល់សិលនេះយើងទាំងអស់គ្នានេះសំខាន់ណាស់ប្រជាអ្នកមានសិលណាអ្នកសិល5 4បាច់ចោលគ្រប់បាច់ចោលគ្រប់ចុចបាច់ធ្វើរបបទេ
ត្រូវយល់ថាស្រុកណាតំបន់ណាដែលមានសិល5មិនបាច់ធ្វើលបងទេអាត្មាទៅកន្លែងមួយនឹងគេអត់ធ្វើលបងចាប់អរំស្រុកនឹងគេអត់ធ្វើលបងទេបើគេធ្វើលបងទៀតវិញគេដាំផ្ការើសសួរថាម៉េចអញ្ចឹងថាស្រុកគេដែលមានសិលមានអាណាមនុស្សបើជឿទេឯងទៅទៅវត្តទៅចង់ជឿទីកេះសួរថាអញ្ចឹងម៉េចអញ្ចឹងថាអត់សិលគឺគ្រោះណាស់អញ្ចឹងលួចទាំងស្បែកជើងលួចទាំងស្អីទៅបន្សល់ពាក្យទៅទៀតសួរថាម៉េចថាអាកាណាបើអត់សិលអត់តាជាតិហើយអត់មានសន្តិសុខទេអត់មានសន្តិសុខទេស្រុកអត់សិលតំបន់តែអត់សិលយើងនេះសិលតែមានសិលតែយើងអត់ភ័យខ្លាចណាវៃគ្នាទេអត់ភ័យសោះផងដោយសារគិតថាម្នាក់សិលតែមានសិលអ្នកមានប្រកដីអ្នកមានធៀបតិចក្នុងខ្លួនអត់ភ័យទេស្រាប់មើលតើទៅធ្វើបុណ្យនៅស្រុកយើងមើលវៃគ្នាក្នុងវត្តខុសប្រកដីក្នុងវត្តអត់តិចសំបីតែក្នុងវត្តដល់ទៅទៅករេអត់អីទេសិលតែមានតែប្រកបតីសន្តិមានសិលត្រូវការតិចត្រូវការកពូលសិលមួយទៀតប្រែថាកពូលប្រែថាជាបាលនោះមកអត់សិលអត់គុំនឹងស្ថាបមកវិញសិលប្រែថាប្រកបតីសិលប្រែថាតិចសិលប្រែថាក្បាលអត់អត់បានហើយបន្ថែមទៀតអ្នកទាំងអស់គ្នាសឹកជាប់ប៉ណ្ណឹងសូមបញ្ចប់ដោយពេលវេលាប៉ណ្ណឹងណាសូមជួបមុនប្រសាលបើនឹងហៅថាប្រគ្រប់កិច្ចទៅចុះគុំឲ្យអ្នកដែលគេប្រាថ្នាមុនវាស្ដីអាត្មាខាងកាពេទេចង់ឲ្យចាក់ទៅបាត់រំណាបើតែគេអ្នកមុនអ្នកទៀតគេច្រើនតែតាមតែយើងគេញើសាមកអីថាលោកនេះចេះនប់គេលេងបុណ្យប្រសងផងចេះនប់បីលេងអត់មានឲ្យមានធម៌មានអាមានសិលអីទេអញ្ចឹងទៅបានអាត្មាវិភាសាជាមួយគណៈកម្មការទៅគួរណាស់តែមានធម៌មានអាបន្តិចដើម្បីឲ្យយើងនឹងវិយល់ដឹងពីធម៌ពីអាខ្លះក្នុងសង្គមក្នុងជីវិតនឹងព្រោះអាត្មាចាំដល់ពេលវេលាគណៈអធិបតីឯនឹងសុំនិយាយបន្តទៀតអាត្មានិយាយពីគុណសម្បត្តិនៃអ្នកនៅកូរ៉េបងប្អូនយើងនៅកូរ៉េមានគុណសម្បត្តិដល់ទៅប្រាំទី1រកឱកាសដើម្បីចិញ្ចឹមខ្លួនឯងធ្វើខ្លួនឯងឲ្យមានអនាគតល្អគឺបងប្អូននៅកូរ៉េទី2ជួយសេដ្ឋកិច្ចគ្រួសារផ្ញើប្រាក់ទៅម៉ែផ្ញើប្រាក់ទៅបងផ្ញើប្រាក់ទៅប្អូនរៀនសិតជាសេដ្ឋកិច្ចជួយទៅគ្រួសារសេដ្ឋកិច្ចទី3ជួយសេដ្ឋកិច្ចជាតិមួយឆ្នាំមួយឆ្នាំអេដប់ដឹងហើយនឹងធម្មខែគុកមានអឿនហេតុចំណេញប្រមាណនេះយើងផ្ញើទៅប្រមាណនេះចូលរត់ប្រមាណនេះបងប្អូនយើងជួយណា50,000នេះអាចជួយសេដ្ឋកិច្ចជាតិបាន50,000គ្រួសារនឹងជាគុណសម្បត្តិទី3អត់ទី2គុណសម្បត្តិទី3មកដល់ស្រុកគេហើយព្យាយាមអត់វត្តអត់អវាសហើយរួមគ្នាធ្វើបុណ្យកុសលបង្កើតជាក្រុមបង្កើតជាអីធ្វើដោយវត្តទៅអវាសជាងឯងទៅក្នុងតែធ្វើបុណ្យទៅទៀតនឹងទី3ទី4បង្កើតជាក្រុមសិល្បៈជាលំបាំងជាកំផ្លែងឯណាទៅពេះទៅវាមានក្រុមស្តាក្រុមស្តោយណាធ្វើក៏ប្រេកប្រៀននឹងនឹងជាគុណសម្បត្តិតែបង្ហាញឲ្យជាគេបានធ្វើតែថាយើងទៅសារបើមិនបានក្រុមអាយស្តាអោក្រុមត្រែស្តាពលករស្តាអីគ្មានអ្នកលេខបូរាណមកទេអត់មានទេពួកនឹងឯងជាអ្នកដែលដើរតួនាទីជួយបង្ហាញអំពីអរិយធម៌វប្បធម៌របស់ជនជាតិយើងទី5យើងមកនេះកែគំនិតដែលមិនសូវល្អបាទ
ពីដើមមិញអាត្មាណោសុវណ្ណនិងអន្សាននឹងគឺអត់បានទេពីដើមមិញសុវណ្ណគេដាក់ទោសឲ្យគួយខ្មែរវាយវាបាក់ទោសអស់អាក្រោមនឹងអាក្រោមជួនអន្សានដើរចូលដល់បានទេគេមានក្រុមបងមានអភិបាលក្រុមបើចង់ទៅទៅអសុំអភិបាលក្រុមអន្សានអភិបាលក្រុមសុវណ្ណអភិបាលក្រុមចង់ទេតែលោកទៅទៅសេមុនសុំទៅលោកសុំទៅធ្វើបុណ្យនឹងវិញទៅគេអនុញ្ញាតទៅបើយើងទៅបើមិនចឹងអត់បានទេប៉ុន្តែត្រឹមតែរយៈពេល5ឆ្នាំទេណាចាប់ពី2010មកមិនដែលមានខ្មែរយើងនៅវាយគ្នាទេវាយក៏តិចតួចបំផុតប្រហែលថ្ងៃនេះតែសុពតបងគេពី10លានពួកចរចាគ្នាអានឹងទៅមកបាន3ខែអត់ដឹងសម្រាប់គ្នាដែលអត់ដឹងឬដូចនេះបងប្អូនយើងមានគុណសម្បត្តិ5យ៉ាងណាអាត្មាបញ្ចប់ប៉ុណ្ណេះសុពតកុសលទាំងអស់គ្នា